ពាណិជ្ជកម្មកម្ពុជាជាមួយប្រទេសចិនមានទំហំធំជាងគេនៅដើមឆ្នាំ2024យោងតាមរបាយការណ៍របស់អគ្គនាយកដ្ឋានគយនៃរដ្ឋតកកម្ពុជាបានបញ្ជាក់ថានៅខែមករាដើមឆ្នាំ2024ប្រទេសកម្ពុជាមានទំហំពាណិជ្ជកម្មជាមួយបណ្ដាប្រទេសនានាមានការកើនឡើងគួរឲ្យកត់សម្គាល់ដែលក្នុងនោះរួមមានដូចជាប្រទេសចិនវៀតណាមអាមេរិកជប៉ុនកាណាដាសិង្ហបុរីអេស្ប៉ាញនិងថៃជាដើម ប្រពពដដាលបានបញ្ជាក់តិថាពេលនិចកម្មរវាងកម្ពុជានិងចិនមានទំហំធំជាងគេដោយសម្រាប់បានប្រមាណ1កដកសញ្ញា15,000លានដុល្លារនៅក្នុងខែមករាឆ្នាំ2024កើនឡើង18កដកសញ្ញា7%បើធៀបទៅនឹងរយៈពេលដូចគ្នាឆ្នាំ2023មានចំនួនតែជាង972លានដុល្លារក្នុងនោះ សម្រាប់ការនាំចេញរបស់កម្ពុជាទៅកាន់ទីផ្សារចិនមានចំនួនជាង121លានដុល្លារនិងនាំចូលមកវិញមានចំនួនជាង1កណ្ដະសញ្ញា0.3ពាន់លានដុល្លារអាមេរិករបាយការណ៍កូយបានបង្ហាញទីថាពេញមួយខែមករាឆ្នាំ2024នេះទំនិញពាណិជ្ជកម្មកម្ពុជាអន្តរជាតិសម្រេចបានទឹកប្រាក់សរុបចំនួនជាង4ពាន់លានដុល្លារកើនឡើងចំនួន7.17%បើធៀបនឹងរយៈពេលដូចគ្នានៅក្នុងឆ្នាំ2023មានចំនួនជាង3កណ្ដະសញ្ញា47ពាន់លានដុល្លារប៉ុណ្ណោះ